សូមចូលរួមអបអរទិវាខួប70ឆ្នាំលោកស្រីជីណា1 2 3តើវីរុសអីគ្រប់គ្នាចាប់ឡើងលឿនតបូលទៅត្រូវគិតដល់អត្តភាពជាមុនបងស្រីដែលមានរបួសលោកប៉ានេះមកបងប្អូនសាញាតព្រមទាំងឈ្មោះឈ្មោះរួចចាំព្រឹកខ្លួនឯងអត់គិតបានទេវាពេចទៅហើយឡើងបាត់ទេមិនចាប់ខ្លួនចូលមកចង់ណានៅពេលដែលយើងឈានពីទីនេះរួចនាងឃើញអាគីខ្ពស់នោះទេខ្ញុំមិនទៀតធ្វើការនៅអាគីនោះអត់ទាន់ទៅបានតែបានធ្វើការទីនោះតែមិនក៏លោកមិនធ្វើប្រហែលអ្នកអាចធ្វើបានមិនបានទេថាម៉េចវាធ្ងន់ពេកគេទៅតែប្រទេសឃើញជនរងគ្រោះតែកំពុងកិច្ចពីឧស្ម័នពុលយូនត្រូវចំណងខ្លួនរងទៅលើមែនមួយពីរបី